ហេតុការណ៍រត់ជាន់គ្នានៅប្រទេសកូរ៉េខាងត្បូងហាក់រំលឹកយើងនៅព្រឹត្តិការណ៍លើស្ពានកោះពេជ្រមនុស្សជាង150ហាសនាក់បានស្លាប់ក្នុងហេតុការណ៍រត់ជាន់គ្នាក្នុងពិធីបុណ្យហូឡូវីននៅក្រុងសេអ៊ូលប្រទេសកូរ៉េខាងត្បូងនេះបើតាមរបាយការណ៍របស់អាជ្ញាធរកូរ៉េខាងត្បូងហេតុការណ៍នេះមានមនុស្សណែនតែនតាប់10ម៉ឺននាក់បានទៅប្រពៃពិធីបុណ្យហូឡូវីនខណៈក្នុងចំណោមអ្នកស្លាប់មានជនបរទេសក្រៅពីជនជាតិកូរ៉េប្
លីអូបេគីស្ថានវៀតណាមកាសាក់ស្ថានអូទ្រីសស្រីលង្កាថៃនិងណូវែសបើទោះជាមិនមានសេចក្តីរាយការណ៍ថាមានពលរដ្ឋកម្ពុជារងគ្រោះក្នុងហេតុការណ៍រួតជន់គ្នានេះក្តីហេតុការណ៍ដ៏រន្ធត់នេះហាក់មករំលឹកសារជាថ្មីអំពីព្រឹត្តិការណ៍រួតជន់គ្នាលើស្ពានកោះពេជ្រកាលពីថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2010គិតមកដល់ពេលនេះមានរយៈពេលជិត12ឆ្នាំហើយប៉ុន្តែពលរដ្ឋកម្ពុជានៅតែសោកស្ដាយនិងឈឺចាប់ចំពោះហេតុការណ៍ដែលបានសម្លាប់ពលរដ្ឋចំនួន353នាក់និងជាង700នាក់បានរងរបួសដែលភាគច្រើនជាយុវជនក្មេងៗយ៉ាងណាមិញហេតុការណ៍រួតជន់គ្នាក្នុងពិធីបុណ្យ Halloween នៅក្រុងសេអ៊ូលប្រទេសកូរ៉េខាងត្បូងពេលនេះគឺស្រដៀងគ្នានឹងព្រឹត្តិការណ៍រួតជន់គ្នាលើស្ពានកោះពេជ្រនៅប្រទេសកម្ពុជាហេតុការណ៍ដ៏ឈឺចាប់មួយនេះមិនគួរត្រឹមតែរំលឹកយើងម្ដងទៀតទេប៉ុន្តែក៏គួរជាមេរៀនបញ្ញាក់ស្មារតីយើងគ្រប់ពេលវេលាឲ្យមានការប្រុងប្រយ័ត្នខ្ពស់ឬជៀសវាងចូលក្នុងពិធីដែលមានមនុស្សច្រើនកកកុញ Oh the Grandview school I like it very much this school has a good foundation with phonics with the very beginning of to learn for reading ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀន Grandview សាលារៀន Grandview មានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាលស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀន Grandview មានបញ្ចុះតម្លៃ 10% ទៅដល់ 30% វគ្គសិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី21ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះចូលរៀននៅសាលារៀន Grandview គឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ20ម៉ែត្រឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ070 438 439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ078 438 439សូមអរគុណ